ហើយខ្ញុំចង់អញ្ជើញបើកក្រុមហ៊ុនថ្មីមួយតែមិនដឹងថាការបើកដំណើរការក្រុមហ៊ុនថ្មីហ្នឹងគេតម្រូវមានលក្ខន្តិកៈឬក៏ឯកសារអីខ្លះ ពិបាកចិត្តអីច្រើនពេកដើម្បីចុះបញ្ជីបើកក្រុមហ៊ុនថ្មីឲ្យតែយើងមានឯកសារនិងគោរពតាមលក្ខន្តិកៈទៅចុះបញ្ជីបានហើយ ហើយចុះគេតម្រូវមានឯកសារអីខ្លះ សម្រាប់ឯកសារតម្រូវវាអត់ច្រើនទេមានដូចជាឈ្មោះរបស់ក្រុមហ៊ុនព័ត៌មានផ្ទាល់ខ្លួនរបស់ម្ចាស់សហគ្រាសដើមទុនដែលត្រូវដាក់ក្នុងការវិនិយោគសកម្មភាពចម្បងអាជីវកម្មដែលត្រូវលើបន្តនិងទីតាំងក្រុមហ៊ុនជាដើម ហើយចុះបើឯងមានដឹងអត់ថាក្រុមហ៊ុនណាដែលគេបម្រើការខាងចុះបញ្ជីហ្នឹងមើល ហើយទៅដល់ក្រុមហ៊ុនណាផ្សេងទៀតក្រុមហ៊ុន LBC គឺជាភ្នាក់ងារពន្ធដារស្របច្បាប់ដែលទទួលបានអាជ្ញាប័ណ្ណពីពន្ធដារមិនត្រឹមតែប៉ុណ្ណោះ LBC មានបទពិសោធន៍ជាង14ឆ្នាំលើវិស័យនេះអ្វីដែលសំខាន់ណាក្រុមហ៊ុន LBC ក៏ទទួលបាននូវវិញ្ញាបនបត្រអនុលោមភាពសារពើពន្ធកម្រិតមាសនិងលិខិតបញ្ជាក់ការកាន់កាប់បញ្ជីការគណនេយ្យត្រឹមត្រូវតាមនេះផងមិនថាការប្រកាសពន្ធបិទក្រុមហ៊ុនបើកក្រុមហ៊ុនឬក៏ស្នើសុំអាជ្ញាប័ណ្ណនានា LBC មានទាំងអស់ អូខ្ញុំតាក់ទងទៅ LBC ដើម្បីសាកសួរព័ត៌មានបន្ថែមហី។